បាទគ្រប់បានមានជម្រាបសួរពុកម៉ែបងប្អូនអតិជនហើយថ្ងៃនេះគឺខ្ញុំមានកិត្តិយសជម្រាបជូនពុកម៉ែបងប្អូនអតិជនហើយមកយើងនេះឃើញពុកម៉ែបងប្អូនអតិជនគ្រប់គ្រងផលិតផលនៅក្នុងស្តុកជាច្រើនហើយក្នុងនាមខ្ញុំជាអ្នកផលិតអីបាននៅក្នុងស្រុកមួយរូបហើយក៏ជាអ្នកផលិតគ្រឿងតុបតែងឡានហើយដូចជាប្រភេទកាងឡានគ្រឿងឈ្នាន់ប្រភេទកាងមុខកាងក្រោយហើយដីសណ្ដោងចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងខ្ញុំមករហូតរយៈពេល2ឆ្នាំហ្នឹងហើយការធ្វើរបស់ខ្ញុំគឺខ្ញុំធ្វើបានជោគជ័យ100%ក្នុងការផលិត ចឹងហើយឃើញមកយើងនឹងគឺពុកម៉ែបងបងដែលគាត់តែងតែគ្រប់គ្រងបាននៅក្នុងស្រុកហើយយើងផលិតនៅក្នុងស្រុកឥឡូវគឺក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់ដែលយើងអាចផលិតបាននៅគ្រឿងតុបតែងឡានអឺទាក់ទងទៅនឹងកាងលើត្រង់កាងមុខកាងក្រោយចឹងហើយសម្រាប់ពុកម៉ែបងបងដែលមានតម្រូវការចង់បានគឺអាចទាក់ទងមកបានពីរួមគឺយើងផលិតនៅក្នុងស្រុកគឺតម្លៃធូរថ្លៃសមរម្យមែនទែនគឺតម្លៃខុសគ្នាឆ្ងាយពីអីវ៉ាន់នាំចូលមែនទែនពុកម៉ែបងបងគឺខ្ញុំព្យាយាមយកតម្លៃសមរម្យជូនពុកម៉ែបងបងអតិជន ថាកាងលើត្រង់កាងក្រោយឬមកក៏ឈ្នន់ទេគឺខ្ញុំតែងយកអីវ៉ាន់ហ្នឹងគឺអីវ៉ាន់គឺខ្ញុំយកខុសឆ្ងាយពីអីវ៉ាន់នាំចូលចឹងហើយពុកម៉ែបងបងដែលគាត់យកអីវ៉ាន់ខ្ញុំគឺគាត់ដឹងស្រាប់ហើយថាអីវ៉ាន់របស់ខ្ញុំគឺបើធៀបជាមួយអីវ៉ាន់នាំចូលគឺតម្លៃខុសគ្នាឆ្ងាយមែនទែនចឹងហើយសម្រាប់ពុកម៉ែបងបងដែលត្រូវការហើយការធ្វើរបស់ខ្ញុំគឺងាយយើងងាយស្រួលមែនទែនពុកម៉ែបងបងការធ្វើគឺយើងអាចតម្រូវពុកម៉ែបងបងស្រឡាញ់ម៉ូដយើងខុសត្រូវគ្នាយើងស្រឡាញ់ម៉ូដមិនអីមិនអាហ្នឹងគឺខ្ញុំកែសម្រួលបានជូនពុកម៉ែបងបងអតិថិជន ហើយរបស់ដែលយើងនាំចូលគឺម៉ូដរបៀបម៉េចគឺយើងបានរបៀបហ្នឹងឯងតែគឺបើយើងធ្វើនៅក្នុងស្រុកទេពុកម៉ែបងបងដូចជាអសបងពុកម៉ែបងបងចង់បានជាឈ្មោះខ្លួនឯងឬមកក៏ចង់បានជាឈ្មោះឡានអញ្ចឹងហើយគឺខ្ញុំអាចធ្វើបានជាស្ដែងដូចជាឈ្នាន់ទុនត្រាហ្នឹងគឺបងប្រុសគាត់ស្រឡាញ់របស់ទុនត្រាហើយក៏ក៏ដូចជាកាង Raptor ហ្នឹងគឺបងប្អូនគាត់ស្រឡាញ់ឈ្មោះ Raptor គឺខ្ញុំធ្វើជូនគាត់បានតាមអ្វីដែលគាត់ចង់បានចង់ឲ្យសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានហើយចង់សាកសួរព័ត៌មានអាចទាក់ទងមកខ្ញុំបានតាមរយៈ Telegram នៅខាងក្រោមទាំងពីរខ្សែគឺមានលេខទូរស័ព្ទ078 58 28 85ហើយដូចជាមួយខ្សែទៀតគឺ071 44 11 392សម្រាប់ទីតាំងរបស់ខ្ញុំគឺនៅសៀមរាបខាងកើត stop ពេទ្យកន្ទែវផាហូស្ពីននេះ50ម៉ែត្រស្ដាំដៃអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រពីមុនមក។